បុរសម្នាក់បើករថយន្ត Highlander ក្នុងល្បឿនយ៉ាងលឿនបានជ្រុលទៅបុករថយន្ត Prius ដែលឈប់នៅលើដងផ្លូវបណ្ដាលឲ្យរថយន្ត Highlander ក្រឡាប់ផ្ញើជើងឡើងលើហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង11:40នាទីយប់ថ្ងៃទី26ខែមេសាឆ្នាំ2026ស្ថិតនៅតាមបណ្ដោយផ្លូវ OCIC សង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញតាមប្រភពព័ត៌មានបានឲ្យដឹងថានៅមុនពេលកើតហេតុគេបានឃើញរថយន្ត Toyota Prius ពាក់ស្លាកលេខភ្នំពេញ 2BU 2132ឈប់ចតនៅលើផ្លូវ OCIC បន្ទាប់មកស្រាប់តែមានរថយន្តម៉ាក Highlander ពាក់ស្លាកលេខភ្នំពេញ 2AT 6976បើកមកបុកបណ្ដាលឲ្យរងការខូចខាតយ៉ាងដំណំចំណែកឯរថយន្តបង្កក្រឡាប់ផ្ញើជើងឡើងលើក្រោយពេលកើតហេតុភាគីទាំងសងខាងបានចរចាគ្នាដោះស្រាយបញ្ចប់រឿងនៅនឹងកន្លែង។